នៅលើទឹកដីសហរដ្ឋអាមេរិករឿងរ៉ាវរបស់ឈ្វីសនៅក្នុងសហរដ្ឋអាមេរិកចាប់ផ្ដើមដោយគ្រីស្តូហ្វគូឡុំគូឡុំបូសបានប្រាប់ថាគាត់បានទាក់ទងជាមួយនឹងជនជាតិឈ្វីសជាច្រើនហើយសម្បត្តិដំបូងដែលគាត់សរសេររៀបរាប់ពីសក្តីលំអិតដែលការរកឃើញរបស់គាត់នោះគឺតាមពិតទៅការធ្វើដំណើរដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានបន្ថែមចំណេះដឹងនឹងសាងភាពមានបានដល់មនុស្សម្នាជាច្រើននៅក្នុងពិភពលោកនេះវាអាចคล้ายទៅជាការពិតបានក៏ដោយសារតែជនជាតិឈ្វីសដែរហើយខាងក្រោមមកមានការស្រាវជ្រាវមួយបានបង្ហាញថាដំណើររុករកនេះពឹងលើមនុស្សនឹងដើមទុនពីវីរិជជនីអ៊ីសាបេឡានៅក្នុងព្រះរាជវាអេស្ប៉ាញមានពួកម៉ារ៉ាណូឬឈ្វីសសម្ងាត់3នាក់ដែលមានឥទ្ធិពលជាខ្លាំងនោះគឺលូវីសដឺហ្សាន់ដាហ្គោលអ្នកជាអ្នកជំនួញដ៏សំខាន់នៅទីក្រុងវ៉ាលេនស៊ីនិងជាអ្នកប្រមូលពលរដ្ឋមួយទៀតគឺហ្គាប្រែលសាន់សេសជាហេរ៉ាញិកលូងនិងលោកជូនខាប្រេរ៉ូជាអ្នកថែរក្សាព្រះរាជវាំងអ្នកទាំងនេះចាំជួយជំរុញចិត្តតនីការរបស់ព្រះនាងអ៊ីសាបេឡាជានិច្ចនឹងចាំបង្ហាញជារូបភាពឲ្យព្រះនាងឃើញថាព្រះរាជសម្បត្តិកំពុងរលាយជាបណ្ដាបណ្ដាហើយហើយកូឡុំបាសបានប្រទះឃើញមាសនៅក្នុងប្រជុំកោះអ៊ីនឌីយ៉ាងមហាសាលរហូតដល់ព្រះនាងព្រមប្រគល់គ្រឿងពេជ្រឲ្យដើម្បីវិនិយោគទុនហើយដូច្នេះហើយទើបសាន់ដាហ្គោលសូមអនុញ្ញាតចាយវាយប្រាក់បានដោយខ្លួនឯងហើយគេបានចំណាយប្រាក់សរុបទាំងអស់17,000ឌូកាតគឺប្រហែល5,000ផោននៅសម័យនោះអ្នកដែលរួមដំណើរទៅជាមួយនឹងកូឡុំបាសបានជនជាតិឈ្វីសយ៉ាងតិច5នាក់គឺលូវីសដឺថេរេសជាអ្នកបកប្រែម៉ាឃូជាគ្រូពេទ្យវះកាត់បឺណាត់វិជាយុវវេទពេទ្យអ្នកថែរក្សាអាយុឲ្យវែងអាឡុងសូឌឺឡាកាឡេនិងហ្គាប្រៀលសាន់សេអ្នកដែលឡើងគោកមុនគេនឹងរកឃើញប្រយោជន៍របស់ថ្នាំជក់បានទៅតាំងទីលំនៅនៅឯគុយបាហើយមានមនុស្សនិយាយថាគេគឺជាបុព្វបុរសរបស់ឈ្វីសដែលគ្រប់គ្រងធុរកិច្ចថ្នាំជក់រហូតដល់សប្តាហ៍នេះអ្នកវត្ថុដំបូងគេរបស់កូឡុំបាសគឺលូវីសដឺសាន់ដាហ្គោលនិងហ្គាប្រែលសាន់សេសបានទទួលសិទ្ធិពិសេសយ៉ាងច្រើនព្រោះគេមានចំណាយក្នុងការស្រាវជ្រាវដែរប៉ុន្តែកូឡុំបាសបែរជាខ្លាចជាជន់រងគ្រោះនៃការសំគំនិតគ្នារបស់ប៊ីណាតដែលជាគ្រូពេទ្យនៅលើទូកនោះរហូតដល់ត្រូវជាប់គុកនិងបានទទួលភាពអយុត្តិធម៌ជារង្វាន់តបស្នងទៅវិញចាប់តាំងពីពេលនោះមកពួកឈ្វីសបានមើលសហរដ្ឋអាមេរិកថាជាកន្លែងដែលផ្ដល់ផលតបស្នងដល់ពួកគេកាន់តែច្រើនឡើងច្រើនឡើងទៅភៀសខ្លួនមករស់នៅអាមេរិកខាងត្បូងជាច្រើនជាពិសេសនៅប្រទេសប្រេស៊ីលប៉ុន្តែដោយសារតែជនជាតិប្រេស៊ីលនិងជនជាតិហូឡង់មានចំនួននឹងគ្នារហូតដល់មានការប្រើកម្លាំងទាហានទើបជនជាតិឈ្វីសត្រូវភៀសខ្លួនចេញដោយជ្រើសរើសធ្វើដំណើរទៅកាន់ក្រុងដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់ហូឡង់នោះគឺក្រុងញូវយ៉កបច្ចុប្បន្ននេះឯងប៉ុន្តែផេធើស្ទុយវ៉ាន់សែនម្ចាស់គ្រប់គ្រងប្រទេសរបស់ជនជាតិហូឡង់មិនយល់ព្រមឲ្យជនជាតិឈ្វីសមកតាំងលំនៅរួមជាមួយនឹងប្រជាជនរបស់ខ្លួនទើបបញ្ជាឲ្យជនជាតិឈ្វីសទាំងនោះចេញទៅប៉ុន្តែពួកឈ្វីសបានដាស់តឿនគេថាគេគូតែព្រមទទួលយកជនជាតិឈ្វីសទោះជាមិនចង់ទទួលយកក៏ដោយហើយមូលហេតុដែលគួរទទួលយកនោះគឺពួកគេបានវិនិយោគទុនប្រាក់ជាច្រើនទៅលើភាគហ៊ុននៃក្រុមហ៊ុនផ្សេងផ្សេងដូច្នេះហើយទើបជនជាតិឈ្វីសបានរស់នៅទីនោះជាបន្តទៀតប៉ុន្តែទោះជាដូច្នោះក្តីក៏ពួកឈ្វីសនៅតែត្រូវហាមឃាត់មិនឲ្យចូលបម្រើរាជការឬបើកហាងលក់ទំនិញដែរលទ្ធផលនៃការហាមឃាត់នេះគឺជនជាតិឈ្វីសត្រូវគេធ្វើបាបឲ្យធ្វើចំនួនជាមួយបរទេសហើយមិនយូរប៉ុន្មានជនជាតិឈ្វីស
ក៏បានចូលទៅធ្វើជំនួញគ្រប់យ៉ាងដោយគ្រាន់តែគ្មានសិទ្ធធ្វើជាម្ចាស់ជំនួញប៉ុណ្ណោះព្រោះពួកអឺរ៉ុបកំពុងធ្វើស្រាប់ហើយនេះគ្រាន់តែជាគំរូមួយក្នុង1000ដែលបង្ហាញឲ្យឃើញភាពមានបានរបស់ពួកជ្វីសការធ្វើជំនួញរបស់ជនជាតិជ្វីសគេតែងតែធ្វើអ្វីៗខុសពីយើងដូចជាប្រសិនបើយើងទៅធ្វើរឿងណាមួយគេនឹងងាកទៅធ្វើរឿងផ្សេងពេលដែលយើងហាមមិនឲ្យគេលក់សម្លៀកបំពាក់ថ្មីថ្មីគេក៏លក់សម្លៀកបំពាក់ចាស់ចាស់ដែលនោះជាចំណុចចាប់អារម្មណ៍នឹងការចាប់ផ្ដើមនៃការលក់សម្លៀកបំពាក់ចាស់ចាស់នៅពេលហាមមិនឲ្យលក់ទំនិញគេក៏លក់សម្រាមពួកជ្វីសជាដើមកំណើតនៃប្រព័ន្ធការរកប្រយោជន៍ពីរបស់ខូចគេរកឃើញភាពមានបានពីគំនរបាក់បែកនៃអរិយធម៌ដោយពួកគេបង្រៀនមនុស្សឲ្យចេះយកកន្សែងចាស់ចាស់មកប្រើចេះយករោមសត្វចាស់ចាស់មកបោកឲ្យស្អាតនិងប្រើស្បែកទន្សាយជាដើមពួកជ្វីសចូលចិត្តលក់សម្លៀកបំពាក់រោមសត្វដែលពេលនោះពួកគេជាអ្នកគ្រប់គ្រងក្រៅពីនេះគេលក់ស្បែកសត្វគ្រប់ប្រភេទហើយពេលនេះដែរពួកគេបានប្រើឈ្មោះម៉ាកពីរោះដើម្បីបង្ហាញថាជារោមសត្វល្អនិងមានគុណភាពខ្ពស់ Peter Stoy Vincent បានគៀបសង្កត់ឬបង្ខំឲ្យពួកជ្វីសធ្វើឲ្យញូវយ៉កក្លាយទៅជាក្រុងកំពង់ផែដ៏ធំរបស់អាមេរិកដោយមិនដឹងខ្លួនទោះជាពួកជ្វីសគឺជាក្រុមមនុស្សដ៏ធំក្នុងញូវយ៉កក៏ដោយក៏នៅមានពួកជ្វីសភៀសខ្លួនទៅកាន់ Philadelphia ជាច្រើនក្នុងសម័យដែលមានការបដិវត្តអាមេរិកជនជាតិជ្វីសភាគច្រើនត្រឡប់មកញូវយ៉កវិញខណៈដែលមានអាកាសមើលទៅប្រៀបដូចជាសន្ធិសញ្ញាណរបស់ពួកគេប្រាប់ឲ្យគេដឹងថាញូវយ៉កជាឋានសួគ៌ដ៏សំខាន់និងផ្ដល់ផលកម្រៃដល់ពួកគេហើយលទ្ធផលបង្ហាញថាវាបែបនោះពិតមែនញូវយ៉កជាមជ្ឈមណ្ឌលធំរបស់ពួកជ្វីសក្នុងពិភពលោកនេះវាប្រៀបដូចជាទ្វារសម្រាប់ប្រមូលពន្ធនាំចេញនិងនាំចូលរបស់ជនជាតិអាមេរិកហើយជាកន្លែងដែលអ្នកធុរកិច្ចទាំងឡាយក្នុងសហរដ្ឋអាមេរិកត្រូវបង់ថ្លៃដល់ម្ចាស់ទើបអាចទៅបានទើបដែនដីនៃទីក្រុងនេះក្លាយជាលំនៅឋានរបស់ពួកជ្វីសហេតុដូច្នេះគ្មានអ្វីគួរឲ្យឆ្ងល់ទេថាអ្នកនិពន្ធជ្វីសដែលពេលដែលមើលឃើញភាពរុងរឿងដែលមិនធ្លាប់ឃើញពីមុនមកនឹងឃើញភាពរីកចម្រើនលើភាពមានបាននិងមានអំណាចបែបនេះហើយទើបប្រញាប់ប្រកាសថាសហរដ្ឋអាមេរិកជាដែនដីនៃពាក្យសន្យាដែលបានដាសាទាំងឡាយធ្លាប់និយាយហើយក្រុងញូវយ៉កគឺជាក្រុងយេរូសាឡិមថ្មីរបស់ពួកគេរហូតមានអ្នកខ្លះគិតឆ្ងាយដល់ហៅភ្នំរ៉ុកគីថាជួរភ្នំយ៉នប៉ុន្តែបើគិតដល់ភាពមានបានរបស់ពួកជ្វីសក៏មានហេតុផលល្មមអាចហៅបែបនោះបានដែរថាសម័យចចវ៉ាស៊ីនតោនមានពួកជ្វីសក្នុងសហរដ្ឋអាមេរិកប្រហែល 4,000 នាក់ហើយភាគច្រើនពួកគេជាអ្នកជំនាញជំនួញដ៏មានឋានៈល្អមនុស្សទាំងនេះចូលខាងអាមេរិកនឹងជួយផ្តល់ប្រាក់កម្ចីដល់ក្រុមបដិវត្តក្នុងពេលមានវិបត្តិក្នុងរយៈពេល50ឆ្នាំជនជាតិជ្វីសក្នុងសហរដ្ឋអាមេរិកមានការកើនឡើងរហូតដល់3,300,000នាក់តែក្នុងពេលបច្ចុប្បន្ននេះជនជាតិជ្វីសមានចំនួនប្រមាណនោះគ្មានអ្នកណាអាចបានប្រមាណឲ្យច្បាស់បានទេចំណាយធុរកិច្ចវិញបើសរសេរបញ្ជីឈ្មោះធុរកិច្ចដែលជនជាតិជ្វីសក្នុងសហរដ្ឋអាមេរិកគ្រប់គ្រងស្មើនឹងការសរសេរឈ្មោះឧស្សាហកម្មសំខាន់សំខាន់ទាំងអស់របស់ប្រទេសបើនិយាយពីធុរកិច្ចខ្សែភាពយន្តវិញគឺសុទ្ធសឹងតែស្ថិតក្នុងកណ្ដាប់ដៃជ្វីសទាំងអស់ទាំងការផលិតការសម្ដែងការលក់សម្បត្តិជាដើមហើយនេះហើយទើបការផលិតស្ទើរតែគ្រប់យ៉ាងក្នុងពេលបច្ចុប្បន្នមាននៅការផ្សាយពាណិជ្ជកម្មឲ្យជឿនិងបង្កប់ន័យខាងក្នុងពេលខ្លះវាជាការផ្សាយពាណិជ្ជកម្មទំនិញដែលគួរឲ្យទាក់ទាញបំផុតពេលខ្លះវាជាការបង្រៀនរឿងនយោបាយបែបត្រង់ត្រង់តែម្ដងក៏មានឧស្សាហកម្មភាពយន្តឧស្សាហកម្មស្ករសឧស្សាហកម្មថ្នាំជក់ឧស្សាហកម្មសាច់ 50% ឬច្រើនជាងនោះឧស្សាហកម្មស្បែកជើង 60%ធុរកិច្ចតន្ត្រីធុរកិច្ចទស្សនាវដ្ដីនិងធុរកិច្ចគ្រឿងត្បូងពេជ្រធុរកិច្ចធម្មជាតិកបាសប្រេងដែកថៃធុរកិច្ចផ្សព្វផ្សាយព័ត៌មានធុរកិច្ចស្រាធុរកិច្ចហិរញ្ញវត្ថុនិងធុរកិច្ចដទៃជាច្រើនទៀតទាំងក្នុងនិងក្រៅប្រទេសសុទ្ធតែស្ថិតនៅក្នុងការគ្រប់គ្រងរបស់ពួកជ្វីស
ក្នុងសហរដ្ឋអាមេរិកទាំងអស់លទ្ធផលទាំងនេះអាចធ្វើដោយជនជាតិ Jwise ក្នុងប្រទេសឬមិនអញ្ចឹងទេសហការជាមួយពួក Jwise នៅបរទេសប្រជាជនអាមេរិកប្រហែលជាចម្លែកចិត្តខ្លាំងហើយប្រសិនបើគេឃើញបញ្ជីឈ្មោះនៃអ្នកធុរកិច្ចអាមេរិកដែលមានសិទ្ធិពិសេសខាងជំនួញនៅក្រៅប្រទេសភាគច្រើនជាជនជាតិ Jwise ស្ទើរតែទាំងអស់លើចំណុចនេះអាចឲ្យយើងមើលឃើញផងដែរថាតើវិធីនៃការធ្វើធុរកិច្ចបែបអាមេរិកក្នុងផ្នែកខ្លះនៃពិភពលោកនោះដូចម្តេចខ្លះនៅពេលដែលជនជាតិដទៃ Jwise អាចដំណើរការធុរកិច្ចក្រោមឈ្មោះអាមេរិកបានយ៉ាងត្រឹមត្រូវតាមច្បាប់ហើយនោះវាគ្មានអ្វីចម្លែកឡើយដែលថាជនជាតិអាមេរិកនឹងមិនព្រមទទួលស្គាល់ឈ្មោះនិងលក្ខណៈនៃវិធីសាស្ត្របែបអាមេរិកចំពោះរឿងមួយចំនួនដែលបង្ហាញនៅក្នុងកាសែតបរទេសប្រសិនបើគេឈ្មោះរបស់ធុរកិច្ចបែបអាមេរិកនោះស្ថិតក្នុងភាពអវិជ្ជមានជាស្វ័យប្រវត្តិពួកគេបែរជាគិតថាអាមេរិកជាស្វ័យប្រវត្តិពួកគេបែរជាគិតថាភាពអវិជ្ជមាននោះប្រហែលមានពីរឿងអ្វីម្យ៉ាងមិនមែនដោយសារអាមេរិកទេគំរូទ្រព្យសម្បត្តិរបស់ឈ្វីនៅក្នុងសហរដ្ឋអាមេរិកនោះមានច្រើនប៉ុន្តែយើងមិនត្រូវយកភាពចម្រើនរុងរឿងដែលជារង្វាន់នៃការមានបានទស្សនៈវែងឆ្ងាយទៅលាយឡំជាមួយការគ្រប់គ្រងទេហើយប្រហែលវាមិនអាចទៅរួចទេដែលក្រុមហ៊ុនរបស់ជាតិសាសដតីដែលមិនជាប់អំបោឈ្វីស្ថិតនៅក្រោមស្ថានភាពដូចគ្នានឹងជនជាតិឈ្វីអាចគ្រប់គ្រងបានដូចដែលជនជាតិឈ្វីធ្វើនោះឈ្វីធ្វើដូច្នេះបានព្រោះជនជាតិឈ្វីរមែងមានគុណសម្បត្តិនឹងការធ្វើការរួមគ្នាការមានវត្ថុអំណងតែមួយនឹងការប្រកាន់មមជាតិសាសយ៉ាងខ្ជាប់ខ្ជួនជាដើមប៉ុន្តែអ្នកដែលមិនមែនជាឈ្វីរមែងមិនចាប់អារម្មណ៍ថាភាគីម្ខាងទៀតគឺជាពួករបស់ខ្លួនឬអត់ទេចំណែកជនជាតិឈ្វីវិញចាត់ទុករឿងនេះជារឿងសំខាន់ខ្លាំងណាស់ការដែលជនជាតិឈ្វីសកលរៀបចំផែនការថានឹងបដូរទីផ្សារហិរញ្ញវត្ថុរបស់ខ្លួនមកកាន់សហរដ្ឋអាមេរិកនោះគឺជារឿងដែលប្រជាជនអាមេរិកមិនចង់បាននោះឡើយព្រោះប្រវត្តិសាស្ត្របានដាស់តឿនហើយថាអង់គ្លេសអេស្ប៉ាញនិងអាល្លឺម៉ង់ត្រូវពិភពលោករិះគន់ឬសង្ស័យចំពោះអ្វីដែលហិរញ្ញិកជនជាតិឈ្វីសបានធ្វើរឿងសំខាន់ដែលគួរឲ្យពិចារណានោះគឺភាពជាសត្រូវអន្តរជាតិដែលមានសពថ្ងៃនេះកើតឡើងពីការមិនពេញចិត្តចំពោះរឿងដែលជនជាតិឈ្វីសប្រើប្រាក់ដោយយកឈ្មោះប្រទេសមហាអំណាចធ្វើជាគ្រឿងបិទបាំងជនជាតិអង់គ្លេសធ្វើនេះជនជាតិអាល្លឺម៉ង់ធ្វើនោះប៉ុន្តែនៅពេលដែលជនជាតិឈ្វីសធ្វើពួកគេបែរជាធ្វើក្នុងនាមអាមេរិកទៅវិញបច្ចុប្បន្ននេះយើងនឹងបានឮពាក្យរិះគន់ទូទាំងពិភពលោកថាអាមេរិកជាអ្នកធ្វើបើមិនមែនអាមេរិកធ្វើទេនោះពិភពលោកប្រកាសជាប្រសាជាងនេះជនជាតិអាមេរិកនោះហើយគឺជាមនុស្សកាចសាហាវលោភលន់និងអាក្រក់បំផុតហេតុអ្វីព្រោះថាអំណាចប្រាក់របស់ឈ្វីសបានមកផ្ដុំគ្នានៅទីនោះហើយពួកគេរកប្រាក់ពីការការពាររបស់អាមេរិកនិងពីក្តីទុករបស់ពួកអឺរ៉ុបដោយញុះញង់ឲ្យភាគីទាំងពីរឈ្លោះគ្នាហើយអ្វីដែលហៅថាអ្នកធុរកិច្ចអាមេរិកនៅបរទេសជាច្រើននាពេលបច្ចុប្បន្ននេះមិនមែនជាជនជាតិអាមេរិកឡើយភាគច្រើនគឺសុទ្ធតែជាជនជាតិឈ្វីសទាំងអស់ពិភពលោកនេះកំពុងរីកចម្រើនទាំងចំណេះដឹងនិងបច្ចេកវិទ្យាអ្វីៗកាន់តែទំនើបទៅជាលំដាប់រឿងនេះសម្បីតែបណ្ដាជនជាតិស្បែកសផ្សេងៗដូចជាអង់គ្លេសបារាំងអាមេរិកមានការស្ងោចសរសើរចំពោះជាតិសាសន៍មួយដែលធ្លាប់ធ្វើទេសករប្រមាណជាង 4,000 ឆ្នាំប៉ុន្តែឥឡូវនេះបែរជាមានភាពឆ្លាតវៃនិងសាងភាពជឿនលឿនលើជាតិសាសន៍ដទៃទៅវិញរហូតធ្វើឲ្យពិភពលោកបានប្រើប្រាស់នូវភាពជឿនលឿននេះគ្រប់គ្នាអាចមើលគ្នាឃើញដោយស្រួលនិងអាចទាក់ទងគ្នាបានដោយងាយជនជាតិឈ្វីសដែលនិយាយនេះគ្មានអ្នកណាក្រៅពីជនជាតិឈ្វីសទេឃើញទេសូម្បីតែជនជាតិស្បែកសក៏ត្រូវពឹងជនជាតិឈ្វីសដែរ